ខ្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី25ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើងបន្តិចដោយ 0.34 ពិន្ទុឬ 0.08% ដល់ 415.70 ទំហំជញ្ដូរសរុបបានកើនឡើងប៉ុន្តែនៅមានកម្រិតស្រាលមានតែភាគហ៊ុនចំនួន 65,569 ប៉ុណ្ណោះដែលបានផ្លាស់ដូរដៃក្នុងតម្លៃសរុបប្រហែល393លានរៀលឬប្រហែល95,750ដុល្លារអាមេរិកភាគហ៊ុននៃក្រុមហ៊ុនចំនួន3បានកើនឡើងនៅលើផ្សារគោលដោយក្រុមហ៊ុន Grand Twin International បាននាំមកទីផ្សារនៅថ្ងៃនេះដែលបានកើនឡើង 2.66% ឬ90រៀលដល់3470រៀលក្នុងមួយហ៊ុនបន្ទាប់មកធនាគារ Acelida និងកំពង់ផែស្វាយ័តក្រុងព្រះសីហនុភាគហ៊ុននីមួយៗបានកើនឡើង20រៀលទៅ7540រៀលនិង12140រៀលក្នុងមួយហ៊ុនរៀងគ្នាចំពោះការធ្លាក់ចុះវិញក្រុមហ៊ុន Pastec Cambodia PLC គឺជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះតែបានធ្លាក់ចុះ 0.79% ឬ20រៀលមក2500រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានធ្លាក់ចុះ 0.44% ឬ10រៀលមក2260រៀលក្នុងមួយហ៊ុនកំពង់ផែស្វាយ័តក្រុងភ្នំពេញនិងរតកោទឹកស្វាយ័តក្រុងភ្នំពេញបានធ្លាក់ចុះ 0.26% និង 0.28% រៀងគ្នាក្រុមហ៊ុន Mainly JQ Education និងក្រុមហ៊ុន Camp GSM នៅថ្ងៃនេះនៅតែដដែលសម្រាប់ថ្ងៃទី2ជួបជុំគ្នានៅលើផ្សារកំណានក្រុមហ៊ុន DVD Engineering បានធ្លាក់ចុះ 0.48% យឺ10រៀលមក2090រៀលក្នុងមួយហ៊ុនហើយក្រុមហ៊ុន GS Land នៅរក្សាក្នុងតម្លៃដដែលគឺ3500រៀលក្នុងមួយហ៊ុនធនាគារ Acelida បានបន្តកត់ត្រាទំហំជញ្ដូរខ្ពស់បំផុតនៅថ្ងៃនេះជាមួយភាគហ៊ុនចំនួន 26237 បានផ្លាស់ដូរដៃដែលមានតម្លៃសរុបប្រហែល197លានរៀលឬ47950ដុល្លារអាមេរិកនេះគឺស្មើទៅនឹង 38% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី25ខែកក្កដាក្រុមហ៊ុន Grand Twin International បានក្លាយជាភាគហ៊ុនជួញដូរច្រើនបំផុតទី2ជាមួយនឹងភាគហ៊ុន 15271 បានផ្លាស់ដូរដៃដែលស្មើនឹង 22% នៃទំហំជួញដូរសរុបកាលពីថ្ងៃប្រហោះនៅក្នុងព័ត៌មានដែលតាក់ទងនឹងទីផ្សារផ្សេងទៀតដែលបានចេញផ្សាយនៅលើផ្សារមូលបត្រកម្ពុជានៅថ្ងៃទី25ខែកក្កដាប្រតិកម្មទឹកស្វាយ័តក្រុងភ្នំពេញនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចុះកិច្ចព្រមព្រៀងអនុទានសម្រាប់ហិរញ្ញវត្ថុបំណុលដែលមានទំហំអនុទានសរុប200លានអឺរ៉ូឬ217លានដុល្លារអាមេរិកដែលផ្ដល់មូលនិធិដោយទីភ្នាក់ងារអភិវឌ្ឍន៍បារាំង AFD ដែលបានចុះនៅថ្ងៃទី15ខែកក្កដាឆ្នាំ2024គម្ជៃនេះនឹងត្រូវបានប្រើប្រាស់ដើម្បីបំពេញតម្រូវការទឹកស្អាតសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងរាជធានីភ្នំពេញនិងក្រុងតាខ្មៅតាមរយៈការបង្កើនសមត្ថភាពផលិតរបស់រោងចក្រផលិតទឹកស្អាតបង្ខែងដោយបន្ថែមចំនួន195,000ម៉ែត្រគូបក្នុងមួយថ្ងៃដល់សមត្ថភាពដែលផលិតដែលមានសម្រាប់បច្ចុប្បន្នគឺ390,000ម៉ែត្រគូបក្នុងមួយថ្ងៃដែលផលិតចេញពីរោងចក្រផលិតទឹកស្អាតបង្ខែងដំណាក់កាលទី1និងដំណាក់កាលទី2គូជម្រាបថាគម្រោងប្រងចាក់ផលិតទឹកស្អាតបាក់ខែងដំណាក់កាលទី1និងដំណាក់កាលទី2គឺជាគម្រោងទឹកស្អាតធំជាងគេនៅកម្ពុជារបស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញដែលបានចាប់ផ្ដើមកសាងពីឆ្នាំ2019ដល់ឆ្នាំ2023គម្រោងនេះត្រូវបានផ្ដល់ហិរញ្ញវិធានដោយកម្ចីចំនួន2ដែលមានតម្លៃ 186.4 លានដុល្លារអាមេរិកពីទីភ្នាក់ងារអភិវឌ្ឍន៍បារាំង AFD និងកម្ចី 100 លានដុល្លារពីធនាគារវិនិយោគអឺរ៉ុប EIB
ជំនួយ15លានដុល្លារពីសហភាពអឺរ៉ុបនិងការវិនិយោគផ្ទាល់ពីរដ្ឋកោះទឹកស្វយ័តក្រុងភ្នំពេញដែលមានតម្លៃ80លានដុល្លារអាមេរិកនៅថ្ងៃទី25ខែកក្កដាផងដែរយោងតាមការប្រកាសនៅលើផ្សារមូលបត្រកម្ពុជាក្រុមហ៊ុន DBD Engineering ក៏បានទើបនឹងទទួលកម្ចីចំនួន1លានដុល្លារអាមេរិកពីប្រធានក្រុមប្រឹក្សាភិបាលនិងនាយកគ្រប់គ្រងលោកនីងវិធីប្រាក់កម្ចីនេះនឹងត្រូវបានប្រើប្រាស់សម្រាប់ផ្តល់មូលនិធិដល់គម្រោងសាងសង់ថ្មីនិងចំណាយប្រតិបត្តិការរបស់ក្រុមហ៊ុនជាមួយនឹងការខ្ចីរយៈពេល2ឆ្នាំដែលមានការបរិច្ឆេទផុតកំណត់នៅខែកក្កដាឆ្នាំ2026ប្រាក់រៀលបានរឹងមាំឡើងវិញដោយបានឡើងមក4107រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចមក 104.17 តម្លៃប្រេងបានធ្លាក់ចុះការពេលថ្ងៃប្រហោះខណៈដែលការប្រើប្រាស់ប្រេងរបស់ចិនដែលបានថយចុះបានបង្ហាញពីតម្រូវការធ្លាក់ចុះពីប្រទេសចិនដែលជាអ្នកនាំចូលប្រេងដ៏ធំបំផុតរបស់ពិភពលោកដែលការធ្លាក់ចុះប្រេងឆៅនៅចិននេះគឺមានទំហំធំជាងការធ្លាក់ចុះនៃស្តុកប្រេងនៅសហរដ្ឋអាមេរិកនេះបើយោងតាមទិន្នន័យដែលបានចេញផ្សាយកាលពីថ្ងៃពុធកិច្ចសន្យាអនាគតប្រេងឆៅ Brent សម្រាប់ខែកញ្ញាបានធ្លាក់ចុះ91សេនឬ 1.1% មកនៅត្រឹម80-80ដុល្លារអាមេរិកក្នុងមួយបារ៉ែលហើយប្រេងឆៅ West Texas Intermediate របស់សហរដ្ឋអាមេរិកសម្រាប់ខែកញ្ញាបានថែចុះ85សេនឬ 1.1% មកនៅត្រឹម 76.74 ដុល្លារអាមេរិកសន្ទុះប្រេងកូលទាំងពីរនេះបានថែចុះច្រើនជាង1ដុល្លារក្នុង1បារ៉ែលក្នុងកំឡុងវគ្គជញ្ជូនមានបានថែចុះជាង 1% កាលពីថ្ងៃប្រហោះដែលបានថែចុះដល់កម្រិតទីបំផុតក្នុងរយៈពេល2សប្តាហ៍ដោយសារអ្នកវិនិយោគបានកំណត់ទីតាំងដើម្បីផ្ដោតលើទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលអាចនឹងផ្ដោតនៅការយល់ដឹងបន្ថែមទៅលើរយៈពេលនៃការកាត់បន្ថយអត្រាការប្រាក់ដ៏មានសក្តានុពលរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកមានជួញដូរភ្លាម Spot Gold បានថែចុះ 1.2% មកនៅត្រឹម 2369.29 ដុល្លារអាមេរិកក្នុងមួយអោនដែលបានថែចុះដល់កម្រិតទីបំផុតចាប់តាំងពីថ្ងៃទី10ខែកក្កដាអនាគតមាសរបស់សហរដ្ឋអាមេរិកបានថែចុះ 1.9% មកនៅត្រឹម 2368.80 នេះវិភាគទីផ្សារបានប្រាប់រយតថាដោយគ្នានឹងចំណុចសំខាន់ដែលយើងកំពុងឃើញនៅក្នុងទីផ្សារភាគហ៊ុនអ្នកចូលរួមទីផ្សារអាចនឹងផ្លាស់ប្ដូរពីមាសទៅវិស័យផ្សេងផ្សេងទៀតខណៈពេលដែលការដកយកប្រាក់ចំណេញក៏អាចដើរតួនាទីនៅក្នុងការផ្លាស់ប្ដូរនេះផងដែរទីផ្សារភាគហ៊ុនត្រូវបានជាប់គាំងជាមួយតម្លៃរាប់ត្រីលានដុល្លារកាលពីថ្ងៃប្រហោះដោយសារការធ្លាក់ចុះនៃភាគហ៊ុនរបស់ក្រុមហ៊ុនបច្ចេកវិទ្យាធំៗរបស់ពិភពលោកទីផ្សារកំពុងរងចាំទិន្នន័យនៃការចំណាយលើការប្រើប្រាស់ផ្ទាល់ខ្លួន PCE នៅថ្ងៃសុក្រដើម្បីកែតម្រូវលើការរំពឹងទុករបស់ពួកគេអំពីពេលវេលានៃការកាត់បន្ថយអត្រាការប្រាក់ដោយធនាគារកណ្ដាល S&P 500បានកើនឡើងការថ្ងៃប្រហោះខណៈដែល Wall Street បានព្យាយាមងើបឡើងវិញពីវគ្គជួញដូរដ៏ក្របំផុតរបស់សន្ទុះនេះចាប់តាំងពីឆ្នាំ2022S&P 500បានកើនឡើង 0.4% ខណៈ Nasdaq Composite បានបន្ថែម 0.1% Dow Jones Industrial Average បានកើនឡើង300ពិន្ទុឬ 0.7% ដែលនេះនាំឲ្យមានការកើនឡើង 4% នៃភាគហ៊ុនរបស់ IBM រុស្ស៉ា 2000 បានកើនឡើង 1% ខណៈដែលអ្នកវិនិយោគបានបន្តការបង្វិលទុនរបស់ពួកគេទៅក្រុមហ៊ុនតូចៗអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia